ជួបជាមួយបង MC ដល់ខ្ជូត ថ្ងៃ29 30ចឹង សបាយវប្បធម៌ក៏យើងរក្សាសម័យក៏យើងទុកមាន គុំតន្ត្រីហងរបាំត្រុតផងអញ្ចឹងយើងត្រូវតែមកហើយប្រពៃណីរបស់យើងហ្នឹង ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកដើរលេងកម្សាន្តក្នុងសង្ក្រាន្តតិចណូទាំងអស់គ្នាថានឹងមានអ្វីលេងកម្សាន្តសប្បាយខ្លះតោះចូលទៅក្នុងទាំងអស់គ្នា Let's go តោះដល់ហើយអ្នកទាំងអស់គ្នានៅក្នុងនេះមានដូចគេដូចជាស្តង់ឃ្លីអញ្ចឹងទៅបាទមកទៅទៀតបាទដល់តាមបាទខ្សែបាទ 46 មានអារម្មណ៍មិនដែរពេលគេបង្កើតសង្ក្រាន្តហ្នឹងទៅ ស្បែកចាត់គួរអត់ដែរបានមកឯងទៅលើកទី1 ហើយគិតថាមិនដែរសង្ក្រាន្តតិចណូយើង ស្បាយម៉ែមិនឃើញសាមកកណ្ដោមកកាត់ជាស្បាយអី ហើយងាយចឹងមក មកអីប្រគំតន្ត្រីហងរបាំត្រុតផងអញ្ចឹងយើងត្រូវតែមកហើយប្រពៃណីរបស់យើងហ្នឹង តោះទៅទៀតអរគុណបាយបាយមានលក់អីគេមានអាយមានខីអញ្ចឹងទៅអ្នកនរគ្នាអាចមកលេងកម្សាន្តបានអាចមកទិញបានអញ្ចឹងណាត្រូវការតុក្កតាតុក្កតាខ្ជុះខ្ជុះស្អាតស្អាតនេះមានខ្សែកមានខ្សែដៃឡើយអត់ឃើញណាឆាតណាឆាតខ្ជុះស្អាតមកជិតមកអឺអត់បើត្រូវការទិញណាឆាកុំភ្លេចមកលេងសង្ក្រាន្តតិចណូបងប្អូនគ្នាខ្ជុះខ្ជុះទៅណាមកទៅទៀតថាមានអីទៀតបាទ នេះមានលក់របស់ញ៉ាំរបស់អីចឹងហើយឃើញអត់រមហត់មែនទេឃ្លានមែនទេណាទឹកអំពៅមីមានទាំងអស់មិនមានតែមួយខាងឯខាងនេះក៏មានដែរនេះថតខាងនេះក៏មានដែរឃើញអត់មានច្រើនណាស់ណាមក Hello បង ជួយ support ខ្ញុំផងអ្នកទាំងអស់គ្នាពួកយើងមានលក់ drink លក់អីខ្លះបងលក់អីខ្លះ មានលក់ strawberry soda មានលក់special lemonade មាន blueberry soda មាន blue hawaii soda មានច្រើនទៀតមានអាខាងនេះទៀត Okay. ចឹងជួយ support ផងស្តង់លេខ48 ចឹងអ្នកនរគ្នាបើមកលេងសង្ក្រាន្តតិចណូរួមហត់ដើរហត់ដើរលេងហត់ណែកុំលេងចូលស្តង់នេះ មានលក់ច្រើនណាកុំភ្លេចកុំភ្លេចមក មកលេងយូរយូរមានម្ដងឯងមួយឆ្នាំមានម្ដងឯង បើជួយ support ផងអ្នកទាំងអស់គ្នាអរគុណច្រើន អរគុណបងអរគុណ អរគុណ ហើយអត់មានលក់អីច្រើនណាស់អ្នកនរគ្នាមកទៀតមកមកទៀតនៅមួយខាងទៀតអត់ទាន់អស់ទេលឿនកុំឲ្យវីដេអូវែង នៅរខ្ញុំសូមបញ្ចូលសលេងតិចទៅហើយសលេងលេងងល់ងល់តែទៅមកពីសង្ក្រាន្តនៅហើយបើសិនជាមកលេងសង្ក្រាន្តតិចនៅថ្ងៃ30ហ្នឹងកុំបាច់ភ័យបាច់ខមិនទៅបាច់ភ័យហ្មងឬខ្វាយហូបអត់ខ្វះទេអ្នកគ្នាអាចមករកបាននៅស្តង់អាហារនៅកន្លែងចំណតឡានហ្នឹងមករកបានច្រើនខ្លាំងមែនតើមានលក់ក្រែមលក់មីស៊ីឆអញ្ចឹងច្រើនខ្លាំងណាស់ សង្ក្រាន្តសាលាក៏ពិតមែនប៉ុន្តែមានតង់ឡានអគិសនីចូលរួមទេអ្នកនរគ្នាមិនធម្មតាទេគឺថាលយខ្លាំងមែនតើតោះយើងទៅមើលទាំងអស់គ្នាថាមានស្តង់អីខ្លះទៀត Let's go បងអាហ្នឹងឲ្យ free មែនឃើញ free អត់ចឹងអ្នកមកលេងសង្ក្រាន្តតិចណូ live page តែអូឲ្យហើយមកដល់បានអានេះមួយហ្មងឃើញអត់ស្អាតទុកទុកនេះទុកដាក់ដោះគោកូនទៅរៀនណា បានបានផ្សេងផ្សេងទៀត នឹងឲ្យមានរង្វាន់ច្រើនទៀតចឹងកុំភ្លេចមកលេងសាឌីអូទាំងអស់គ្នាអរគុណបងអឺមានស្តង់ផាសាប់អាចមកលេងផាសាប់បានអឺមកតិចណូដូចជាមានប្រម៉ូកូដផាសាប់ទៀតអ្នកនរគ្នាអាចដាក់ប្រម៉ូកូដសាលាតិចណូដូចជា60%ខ្ញុំមិនចាំមិនច្បាស់ទេគឺផាសាប់បងមានរង្វាន់ឲ្យអត់មានរង្វាន់នេះលេងហ្គេមមិនខ្ញុំមាន app អី អ្នកមកលេងសង្ក្រាន្តតិចណូអាច download ភាសាទៅហើយហើយមក scan យករង្វាន់នៅភាសាទាំងអស់គ្នាតើអ្នកហើយបដាលេងកំសាន្តទៀតបន្ទាប់ពីយើងបានអានេះមានស្តង់ skin care ឃើញស្តង់ skin care អត់វាច្រើនណាស់មកលេងតិចណូភ្លេចលាប skin care ផងមកមិនត្រឹមតែប៉ុណ្ណោះទេមានស្តង់នំឡែទៀតអញ្ចឹងអ្នកគ្នាអាចមកទិញនំទាំងអស់គ្នា ឃើញអត់ក្លុកយប់ហ្នឹងក៏ដោយមានច្រើនណាស់មានសដេសមានយូហៃមានអឺបងស្រីវីឌីណែតមាន DJ EDM ច្រើនណាស់អ្នកកុំភ្លេចមកលេងសប្បាយណាស់តោះ បាទតា អឺ Express អឺសួរតកតា បាទ មាន Express អឺ Ice Case បងសុំតកតាបានអត់ បាទ តកតាធ្វើមិនបានបង តុក្កតាហ្នឹងក៏លេខ2នាក់ លេងមិន លេខ2នាក់ហ្នឹងចាលេខ2នាក់ហ្នឹងបងឯងមានម្នាក់កាន់ខ្សែនេះមួយទៀតកាន់ខ្សែនេះ Okay បង ហើយពួកខ្ញុំនឹងសេរីអាហ្នឹងហើយ ជុំមកនេះក៏បានដែរ Okay. តែលេងពីរនាក់តែសុខ ពីរនាក់តែអត់តលេងហើយបើងាយហ្នឹងហ៎ លេង ឥឡូវហ្នឹង បាន មានវ័នអីខ្លះ បើសិនជាលេងពីរនាក់បានជាទីអតីមួយ Okay. Limited edition. ណែ okay ឃើញអត់ណែជូជូទៅណាមកលេងសង្ក្រានតិចណូកុំភ្លេចមកលេងស្តង់ Express ហើយនឹង Case ហើយ i ទាំងអស់គ្នាដើម្បីលេងហ្គេមយកជូត Okay បងប្អូនទាំងអស់គ្នាកន្លែងនេះ mic វា error បន្តិចចឹងខ្ញុំក៏មក voice over ទៅនេះហើយខ្ញុំបានលេងហ្គេមជាមួយនឹង Express ដូចជា Ice បានទឹកឈ្នះហេទីអូនយ៉ាអីហេទីអូនតៃជាពី Express Cambodia ផងដែរហើយហ្នឹងហើយអ្នកនេះ complete មកចូលលេង Stong Express ទាំងអស់គ្នាដើម្បីទទួលបានរង្វាន់ដូចខ្ញុំហើយបើទោះជាចាញ់ក៏មានរង្វាន់លើកទឹកចិត្តដូចជាកន្លះអាវមានអាវដែរហើយបើសិនជាមិនចង់លេងហ្គេមទេមកថតរូបក៏ទទួលបានដែរហើយនេះមាន Stong Wing Vital មីជាតិឡាច្រើនខ្លាំងមែនមាន T Live មានអីចឹងទៅខ្ញុំក៏ថតព្យាយាមថតបានច្រើនដែរហើយសំទោសវីដេអូនេះរៀងវែងឯងបងប្អូន អ្នកគ្នានេះគឺជាកន្លែងថតរូបចូលមកចិត្តមកចូលមកចិត្តមកចូលមកចិត្តមកនេះគឺជាកន្លែងថតរូបរបស់យើងបងបងគាត់បានតែងអ្វីឲ្យយើងសម្រាប់ថតរូបបាទកុំភ្លេចមកថតរូបបែបស្រុកស្រែស្រុកស្រែអញ្ចឹងឃើញអត់ឃើញហើយនៅស្រុកស្រែបណ្ដោយតែយើងដើរទៅមុខទៀតហាននឹងមានអ្វីកំសាន្តសប្បាយទៀត Let's go. ស្លៀកពាក់បែបខ្មែរបងច្រៀងផ្ដោផ្ដងចូលមកអូនមកលេងនឹងបងបង ធ្លាប់តែឃើញបងប្លាយចំឡៃធ្វើអ្វីក្នុងគេប៉ុន្តែពេលនេះមិនមែនទេផ្លាំងបដងគ្រប់យ៉ាងអូនស្មានមិនដល់ទេសង្ហារបស់គេ សក់មកបែកក្តោបឡើងកបត្រជាអូនសមមិនសមយ៉ាងនេះមើលតែប្លែកភ្នែកតែម្ដង បែងដែលយើងធ្វើបែបព្រះពុទ្ធសាសនាយើងព្រោះយើងធ្វើសង្ក្រានបែបសបាយបែបសម័យក៏ពិតមែនប៉ុន្តែយើងមិនភ្លេចបែបសាសនាបែបបុរាណទេបាទអញ្ចឹងអេមកថតឲ្យនេះសិនតែស្អាតអានេះគឺជាខ្លោងទ្វារចូលផ្លូវមកខ្ញុំផ្លូវខ្ញុំប្រាប់អ្នកនរគ្នាមិញនេះគឺជាខ្លោងទ្វារចូលមិនដើរបច្រាស់ដើរខុសផ្លូវនេះគឺជាខ្លោងទ្វារធ្វើបែបខ្មែររចនាបែបខ្មែរស្អាតខ្លាំងមែនទែនហើយយើងមានអតេះគោតងខាងទៀតតែទៅមុខទៅយើងមានអតេះគោ យើងមានតែគោហើយអត់ស្អាតអត់ឡយអត់ចឹងមកកុំភ្លេចមកសង្ក្រានតិចណូហើយយើងក៏មានបែបអាសនៈខ្មែរផងដែរឡយអត់នេះគឺជាកន្លែងដែលសិស្សច្បងក៏ធ្វើបែបព្រះពុទ្ធសាសនាបែបសាសនាខ្មែរយើងគឺថាយើងមិនភ្លេចប្រពៃនេះយើងបែបសម័យប៉ុណ្ណាក៏ដោយតោះចឹងយើងទៅមើលកន្លែងថ្មីទៅថាវាមានស្អាតប៉ុណ្ណាវាលយប៉ុណ្ណាមានលេងល្បែងកំសាន្តប្រជាប្រិយអីទៀតជាពិសេសខ្ញុំនឹងនាំអ្នកនរគ្នាទៅលេងស្តង់បូស្មាគឺជាកន្លែងដែលយើងអាចតែងខ្លួនបែបខ្មែរដូចខ្ញុំផុសវីដេអូកាលពីព្រឹកមិញចឹងចឹងតោះទាំងអស់គ្នា let's go. គឺជាកន្លែងលេងហ្គេមមកចិត្តមកនេះគឺជាកន្លែងលេងហ្គេមរបស់យើងទៀត okay ហើយមានលេងហ្គេមក៏បិចប៉ោងដើម្បីយកសម្បត្តិដើម្បីលេងល្បែងវិជាប្រិយជាវាយក្អមមកបងសុំសុំថតด้วยបានអត់សុំថតបានអត់ថតមួយថ្ងៃបងដើម្បីយើងមកលេងកំសាន្តល្បែងកំសាន្តប្រជាប្រិយខ្មែរដែលយើងរៀបចំឡើងហ្នឹងយើងត្រូវធ្វើដូចម្ដេចខ្លះបង អូទីមួយខ្ញុំគិតថាបងប្អូនក៏ដែរមកចូលរួមលេងដោយសេរីទៅហើយល្បែងកំសាន្តខ្លះក៏យើងចូលរួមលេងដោយសេរីដែរតែថាយើងអាចសាកលេងបានហើយយើងនឹងមានការវាក្អមយករង្វាន់ធំអញ្ចឹងបងបាទ បងរង្វាន់ធំហ្នឹងមានអីខ្លះបងអាច spoil អាចប្រាប់បានអត់ មានដូចជាបតោងសោមានអាយសង្ក្រានហើយនឹងរង្វាន់លួងចិត្តដូចថាគាត់បាយអត់ត្រូវប៉ុន្តែយើងមានរង្វាន់លួងចិត្តឲ្យដូចក្នុងស្រុកក្រអញ្ចឹងដែរ ចឹងអ្នកគ្នាបើសិនជាមកលេងសង្ក្រានតិចណូកុំភ្លេចចូលលេងស្តង់ល្បែងមជាប្រិយខ្មែរដែលនៅក្រោមអាគាសេចុះវាអាំងទឹកត្រីបន្តិចឃើញហើយចឹងកុំភ្លេចមកលេងទាំងអស់គ្នាយើង ក្រៅពីល្បែងជាប្រិយយើងក៏មានការរាំរបាំបុរាណចឹងថានិយាយទៅសំដែងដោយនិស្សិតសាលាតិចណូ ហើយមានបាញ់ធ្នូទៀតទេបងតើ មានបងមាន ថាលយខ្លាំងមែនតើចឹងអ្នកគ្នាកុំភ្លេចមកលេងសង្ក្រានតិចណូទាំងអស់គ្នាសបាយវប្បធម៌ក៏យើងរក្សាសម័យក៏យើងទុកមានគឺថាលយខ្លាំងមែនតើអរគុណបងពីសួរបង okay បងខ្ញុំតាមបើខ្ញុំដឹងបងឯងដូចជា MC កន្លែងល្បែងវិជាប្រិយខ្មែរទៅអត់បងហ្នឹងហើយបងបងចំពោះថ្ងៃហ្នឹងថ្ងៃស្អែកល្បែងកំសាន្តវិជាប្រិយខ្មែរយើងមានអីខ្លះទៀត អូយមានច្រើនណាស់បងយើងមានតាំងពីបោះអង្គុញមានតាំងលាក់កសែងប្រត់កូនកន្លោះកូនកំមុំមានចោលឈុងក៏មានតែយកតាមបានលេព្រោះយើងទៅលេងបានមួយព្រឹកមិញណាមានស្អីគេអីគេចម្ប៉ាចម្ប៉ៃមានចោលស្លឹកឈើមកកដោទៀតហ្នឹងហើយ បងហើយអាចប្រាប់ទីតាំងអត់បើអ្នកមើលវីដេអូហ្នឹងគាត់ចង់មកលេង ចា ចឹងបើមកចង់មកលេងបើជិះមកចូលមកក្នុងសាលា Techno ច្រកញ៉ាំតូនដល់គេតែបើគាត់ញ៉ាំតូនបើឃើញភូមិកំសាន្តដល់អាគារជេហ្មងអាគារជេច្រឡំអាគារជេអាគារជេហ្នឹងប៉ុណ្ណឹងចូលមកដល់ភូមិហ្មងចូលដល់ភូមិអីគេហៅភូមិវប្បធម៌ ភូមិវប្បធម៌អញ្ចឹងអ្នកនរគ្នាអាចមកលេងកំសាន្តបានអត់អស់លុយទេមកលេងសប្បាយសប្បាយទាំងអស់គ្នាបានវត្តទៀតហ្នឹងហើយអញ្ចឹងមកលេងកំសាន្តទាំងអស់គ្នាជួបជាមួយបង MC ដល់ខ្ជូត ថ្ងៃ29 30ចឹងបើថាមកថ្ងៃហ្នឹងអត់តាន់ព្រឹកទេមកពេលថ្ងៃស្អែកទៀតហ្នឹងហើយ ថ្ងៃហ្នឹងវីដេអូចេញស្អែក ចេញស្អែកស្អែកចេញថ្ងៃហ្នឹងមក OK បង OK bye bye បងជម្រាបលាបងអ្នកនរគ្នានេះគឺជាតង់ស្តង់បុស្បាដែលខ្ញុំថតឲ្យកាលពីម្សិលមិញអញ្ចឹងអ្នកនរគ្នាអាចពេលមកលេងភូមិវប្បធម៌កុំភ្លេចចូលលេងស្តង់បុស្បាផងព្រោះយើងអាចផ្លាស់ប្ដូរសម្លៀកបំពាក់ស្លៀកបែបខ្មែរអញ្ចឹងទៅគឺថាតម្លៃសមរម្យខ្លាំងមែនតើអញ្ចឹងបើយើងមកលេងវប្បធម៌បែបខ្មែរហើយយើងបើស្លៀកពាក់បែបខ្មែរទៀតកាន់តែលយកាន់តែ premium កាន់តែស្អាតទៀតអញ្ចឹងកុំភ្លេចមកចូលស្តង់បុស្បាផងតោះកន្លែងនេះគឺជាកន្លែងលេងស្គរដៃតាមខ្ញុំដឹងលេងស្គរដៃបែបខ្មែរអញ្ចឹងទៅចឹងខ្ញុំបានថតជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាហើយគឺថាមានច្រើនលើសពីខ្ញុំថតទៀតចឹងបងប្អូនកុំភ្លេចមកលេងកម្សាន្តទាំងអស់គ្នានៅសង្ក្រាន្ត Techno ថ្ងៃទី29 30នៅវិទ្យាសាស្ត្របច្ចេកវិទ្យាកម្ពុជាដែលយើងហៅកាត់ថាសាលា Techno កុំភ្លេចមកលេងកម្សាន្តទាំងអស់គ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.